ខ្ញុំដឹងខ្លួនឯងថារាស្មាចាប់ជាតិនឹងតាំងពីដឹងក្តីមកអាយុ3ឆ្នាំមកបងខ្ញុំដើរតាណាតណីឃើញអីវ៉ាន់គេចិត្តតែចង់តែលួចជាពិសេសគឺកាបូបលុយ អូហ្នឹងហើយហើយតាំងពី3ឆ្នាំជាងមកឥឡូវអូនឯងហ្នឹងអាយុប៉ុន្មានហើយឥឡូវហ្នឹង ឥឡូវអាយុ20ស្ដើងហ្មង អូអញ្ចឹងបានន័យថាអូនឯងហ្នឹងដឹងក្តីមករហូតដល់ឥឡូវហ្នឹងវា20ឆ្នាំជាងហ្នឹងមែនទេ បាទបាទ ហើយអញ្ចឹងអូនឯងដែលប្រព្រឹត្តបទល្មើសដូចជាលួចប៉ុន្មានដងហើយ អូបើនិយាយរឿងលួចអីហ្នឹងរំអស់ហើយបងតាំងពីបឋមសិក្សាមកគឺថាទៅរៀនអីគឺថាកាបូបលុយលោកគ្រូអ្នកគ្រូអីគឺថាលួចគ្មានសល់ទេ ហើយអាអូនឯងអាប្រព្រឹត្តអញ្ចឹងទៅដែលអ្នកគ្រូឬក៏មិត្តភ័ក្តិអីចាប់បានទេអាពេលលួចកាបូបលួចលួយលួចអីអញ្ចឹងហ៎ ចាប់បានតើបងចាប់បានច្រើនដងដែរជួនកាលគេវាយគេធាក់គេអីក៏តែយើងមិនដឹងធ្វើម៉េចវានិស័យយើងវាអញ្ចឹងហ៎បង លពឹសអញ្ចឹងហ្មងលពឹសដៃចង់ទៅលួចអញ្ចឹងហ្មង បាទបាទឲ្យតែឃើញចេះចង់តែលួចយើងទប់អារម្មណ៍នឹងបានណា ហើយអាមិត្តភ័ក្តិអង្គុយចិត្តគ្នាអញ្ចឹងក៏លួចបានដែរ លួចទាំងអស់ ហើយយើងបងដូចជាសង្ស័យមើលយកណែទុកមុខសិនមើលគីឡូអូនឯងសេរីបាត់អីហ្នឹងពិបាកលួចពីក្រោយអីមើលដាក់ពីមុខឲ្យមើលកាបូបលុយឯនៅទូរស័ព្ទហ៎អឺហើយដាក់ដៃចឹងមើលមើលលួចបានទៀតអត់ចាំមើលអូនឯងថាអូនឯងនឹងជាអារាស្មាចាប់ជាតិពេលអូនឯងប្រាប់ទៅពួកម៉ាក់ទៅបងប្អូនទៅឪពុកម្ដាយទៅញាតិសន្តានទៅប្រមាណភាគរយដែលគេជឿជាក់ថាអូនឯងនឹងជាអារាស្មាចាប់ជាតិ ឪពុកម្ដាយខ្ញុំមកសារប្រាប់គាត់ដែរតែគាត់អត់ជឿគាត់អត់ជឿខ្ញុំទេតែបើមិត្តភ័ក្តិមិត្តភ័ក្តិតាំងប្រមាណដែលខ្ញុំប្រាប់គេគឺគេជឿទាំងអស់ដោយសារមិត្តភ័ក្តិគាត់គាត់ឃើញខ្ញុំលួចតតហ្មងចឹងគាត់ជឿហ្មងតែបើអ្នកដែលអត់ស្គាល់ខ្ញុំខ្ញុំខ្ញុំដើរប្រាប់គេគេអត់ជឿទេណា អូនឯងដឹងថាអាការលួចការឆក់ការប្លន់ហ្នឹងវាខុសច្បាប់ហើយអញ្ចឹងអូនឯងនៅតែដើរតាមកន្លងអាអាជាតិមុនហ្នឹងមិនឬក៏មិនអូនឯងមើលបកស្រាយឲ្យទស្សនិកជនដឹងតិចមើល ខ្ញុំដឹងថាវាវាខុសប៉ុន្តែដូចខ្ញុំប្រាប់មុនហ្នឹងចឹងវាយើងវាអត់ចេះរកស៊ីអីទេបងហើយជំនាញយើងផងណាជំនាញយើងពីកំណើតមកផងហើយមួយទៀតខ្ញុំឃើញចោលសប្ងៃចោលមួយចំនួនគាត់លួចគេនៅស្ទើរ អូ ខ្ញុំខ្ញុំមើលទៅស្ទើរមែនទែនហ្មងគាត់បើបើខ្ញុំវិញណាអមថាយើងលួចគេចឹងយើងយើងស្លៀកពាក់កុំឲ្យដូចចោល អូ អមថាយើងទៅលួចគេចឹងយើងយើងស្លៀកពាក់ធ្វើជា CO អីចឹងទៅណា អូ ឬក៏ធ្វើជាអ្នកដឹកជញ្ជូនអីវ៉ាន់អីចឹងណាអាហ្នឹងគេអត់ចាប់អារម្មណ៍ទេតែមានចោលមួយចំនួនគាត់ធ្វើចឹងធ្វើចឹងគឺលួចគេបានសម្រេចហ្មង អូមានអារម្មណ៍ថាមោទនភាពខ្លួនឯងចូលគុកចូលជាប់ច្បាក់ជាប់អីវាខុសច្បាប់ប្រទេសជាតិអីអត់គិតចឹងទេណា មោទនភាពដែរតាបងមោទនភាពពេលដែលយើងលួចគេបានសម្រេចចឹងណាអញ្ចឹងមានមោទនភាពខ្លួនឯងដែរដែលថាធ្វើការបានជោគជ័យចឹងណា អូ បាទ ហើយចូលគុកក៏បានជោគជ័យដែរមែនទេ បាទអាហ្នឹងវាធម្មតាបងយើងធ្វើចោលចោលក្នុងគុកវាដូចផ្ទះចឹង ហើយមួយទៀតអូននិយាយចេះដូចអារាស្មាច់ចឹងណាគេមានអាកូនក្រក់មានអីថាល្បីណាបាត់បងអត់ដឹងថាផ្លូវក្នុងផ្លូវក្រៅមិនទេល្បីថាមានកូនក្រក់មានអីជួយលួចចេះបាំងចេះអីចឹងណាហើយចុះអូនឯងពេលលួចវិញអូនឯងមានអីជាជំនួយដែរមានកូនក្រក់ឬក៏អីដូចគេដូចឯងហ្នឹង ខ្ញុំថ្ងៃអត់តាមានកូនក្រក់ទេហើយអារឿងកូនក្រក់ហ្នឹងខ្ញុំមានអារម្មណ៍ចងចាំយូរហើយហើយខ្ញុំចេះតែតាមស្វែងរកដែរព្រោះខ្ញុំមានអារម្មណ៍ក្នុងខួរក្បាលខ្ញុំថាយកកូនក្រក់ទៅកប់នៅក្រោមកណូសារ៉ាមអញ្ចឹងឲ្យតែឃើញកណូសារ៉ាមខ្ញុំនឹងឲ្យទៅកាយរកមើលហើយខ្លាចលោកឃើញកូនក្រក់ហ្នឹងណាក៏ប៉ុន្តែខ្ញុំរកអត់តាន់ឃើញ អូឥឡូវចូលតែបងមកហើយណាបងសុំថត selfie មួយឯងមួយណា បាទ បាទហ្នឹងហើយហើយដើម្បីបងយកទៅធ្វើ thumbnail ពេលបង្ហោះរូបអីអីចឹងទៅឲ្យគេមើលណាឥឡូវមុនហ្នឹងនេះបងសុំភារកិច្ចអោបកន្លែងមួយណាអូតោះមកជួយកាន់បងតិច selfie មួយហឹមហឹមទូរស័ព្ទទៅណា ខ្ញុំអត់ដឹងហង បោកលុយ អត់ដឹងហងមកបើឲ្យបានដាក់យកមកដឹងហើយ មិញដាក់ពីក្រោយចេះតែពេលបងអង្គុយទៅឮថាឯងបកកែលួចចឹងមកយកមកដាក់ខាងមុខថាការពារឥឡូវបាត់បាត់ហើយ អត់ទេអត់អត់មានទេ បាបាមកសុភាឯងមកផ្លែតបាត់ទូរស័ព្ទបាត់កាបូបលុយអាអើ